ពេលឈឺជង្គង់គឺពិបាកមែនតើជាពិសេសគឺស្ពោតឆ្អឹងឬក៏សឹកឆ្អឹងបាទធ្វើមានការឈឺចុកចាប់ហើយដើរទៅណាមកណាគឺមិនសូវបានល្អប្រសើរហើយជាពិសេសគឺមានការឈឺចាប់ពិបាកមែនតើតែម្ដងតើធ្វើបែបណាដើម្បីកាត់បន្ថយកុំឲ្យមានជំងឺពុកឆ្អឹងបាទជួបជាមួយខ្ញុំដុកទ័រគីមពីប្រធានបទតទៅនឹងបញ្ហាពុកឆ្អឹងនៅពេលដែលយើងចិត្តអស់រដូវឬក៏ក្រោយអស់រដូវហើយកន្លែងនេះមានបងស្រីហើយនិងអ្នកមីងដែលកំពុងតែជួបបញ្ហានោះរួចហើយអញ្ចឹងគឺយើងមានការផ្លាស់ប្ដូរនៃវដ្តរដូវរបស់យើងដោយសារតែអរម៉ូនទី1ទី2គឺរបបអាហាររបស់យើងគឺយើងហូបអាហារដែលមានសារជាតិចិញ្ចឹមល្អមានសារជាតិកាល់ស្យូមគ្រប់គ្រាន់អញ្ចឹងធ្វើសុខភាពរបស់យើងល្អរដូវរបស់យើងមកទៀងទាត់ទី3តើតើនឹងបញ្ហាផ្លូវចិត្តរបស់យើងយើងមិនមែនជាមនុស្សដែលមាន stress ឬក៏មួម៉ៅឬក៏ខ្វល់ខ្វាយច្រើនស្មុគស្មាញច្រើនបាទទី4គឺតើតើនឹងទម្លាប់នៃការហាត់ប្រាណបាទចំណីអាហារគឺសំខាន់ព្យាយាមហូបចំណីអាហារណាដែលជួយចិញ្ចឹមដល់រាងកាយរបស់យើងគឺបន្លែផ្លែឈើបាទគ្រាប់ធញ្ញជាតិគឺសំខាន់មែនទែនសូមព្យាយាមហូបឲ្យបានច្រើនកាត់បន្ថយពពួកអាហារផ្អែមដែលជាចំណែកធ្វើឲ្យឆ្អឹងរបស់យើងងាយនឹងពុកទី2តើតើជាមួយនឹងអាហារម្សៅគឺជាចំណែកមួយធ្វើឲ្យឆ្អឹងរបស់យើងមានបញ្ហាហើយគ្រឿងស្រវឹងសូមកាត់បន្ថយបាទបើសិនហើយតែធ្វើឲ្យប្រព័ន្ធមេតាបូលីរបស់យើងមានការប្រែប្រួលអញ្ចឹងមួយទៀតតើតើការហូបទឹកដែរខ្ញុំនិយាយទៅដែរតែពុកម៉ែបងប្អូនជ្រើសរើសទឹកឲ្យបានត្រឹមត្រូវចឹងរាងកាយរបស់យើងយើងត្រូវការកាល់ស្យូមចឹងគ្រាន់តែការហូបទឹកឲ្យបានត្រឹមត្រូវនេះវាបង្កើតកាល់ស្យូមនៅក្នុងរាងកាយបូកនឹងហូបចំណីអាហារបានត្រឹមត្រូវទៀតហើយមានអាហារបន្លែមានមានប្រូតេអ៊ីនគ្រប់គ្រាន់ចឹងធ្វើឲ្យសាច់ដុំរបស់យើងគឺមានភាពរឹងមាំសន្លាក់ឆ្អឹងរបស់យើងគឺមានភាពរឹងមាំហើយជាពិសេសគឺជួយដល់ឆ្អឹងបាទទី3តើតើជាមួយនឹងការគេងឲ្យបានគ្រប់គ្រាន់សំខាន់មែនទែនការគេងឲ្យបានគ្រប់គ្រាន់គឺសំខាន់មែនទែនបាទនៅពេលដែលយើងបានគេងគ្រប់គ្រាន់ទី4ធ្វើឲ្យខួរក្បាលរបស់យើងសុខភាពខួរក្បាលរបស់យើងគឺល្អឃើញទេអញ្ចឹង4ចំណុចនេះគឺជារឿងដែលយើងអាចធ្វើទៅបានបាទតើតើនឹងការហាត់ប្រាណតើតើនឹងការញ៉ាំទឹកតើតើនឹងការរៀបចំរបបអាហារដែលមានអាហារសរីរាង្គបន្លែផ្លែឈើគ្រាប់ធញ្ញជាតិហើយនឹងតើតើនឹងការគេងអញ្ចឹង4រឿងនេះគ្រប់ទាំងអស់អាចធ្វើបានតែរឿងមួយដែលយើងមិនអាចធ្វើបានគឺយើងត្រូវការញ៉ាំប្រូតេអ៊ីនបន្ថែមញ៉ាំវីតាមីនបន្ថែមបាទព្រោះអីនៅក្នុងចំណីអាហារទាំងអស់នោះអត់គ្រប់ទេបាទមានចំណីអាហារមួយចំនួនវាមិនអាចបំពេញតម្រូវការនៃសុខភាពរបស់យើងបានដូចជាកាល់មានពីរហ្នឹងគឺកាល់ស្យូមហើយនិងអូមេហ្គា3អញ្ចឹងនិយាយពីរឿងកាល់ស្យូមនិងអូមេហ្គា3កាល់ស្យូមឥឡូវនេះកាល់ស្យូមគឺយើងមកបង្រួមកាល់ស្យូមវាមានវីតាមីនដល់តែ4មុខបញ្ចូលគ្នាមានទាំងកាល់ស្យូមផងមានតាំងពី D3 ផងមានម៉ាញ៉េស្យូមផងមានស័ង្កសីផងយើងញ៉ាំតែមួយគ្រាប់យើងទទួលបានវីតាមីនរហូតដល់ទៅ4អញ្ចឹងការជ្រាបតទៅនឹងអូមេហ្គា3អញ្ចឹងអូមេហ្គា3មួយយ៉ាងនេះខ្ញុំនិយាយបានច្រើនមែនទែនតទៅអូមេហ្គា3បងប្អូនបើសិនតែយើងត្រូវការញ៉ាំតែអូមេហ្គា3យើងហូបដើម្បីគ្រាន់តែតម្រូវការអូមេហ្គា3យើងហូបក្រុមហ៊ុនណាក៏បានដែរព្រោះអាស៊ីគេបានបញ្ចូលវីតាមីនរហូតដល់ទៅ5មុខបានដល់ទៅ5មុខទី1គឺអូមេហ្គា3ទី2អូមេហ្គា6អូមេហ្គា6បាននិយាយភាសាខ្មែរចុះអូមេហ្គា9ហើយវីតាមីន2ទៀតដែលសំខាន់គឺ EPA និង DHA អញ្ចឹង EPA និង DHA នេះវីតាមីន DHA គឺវាជួយទៅដល់ក្បាលរបស់យើងជាពិសេសគឺខួរក្បាលរបស់យើងកាត់បន្ថយភាពស្លេកស្លាំងកាត់បន្ថយការភ្លេចភ្លាំងធ្វើឲ្យខួរក្បាលរបស់យើងមានសុខភាពល្អរហ័សរហួនអញ្ចឹងបងប្អូនសម័យវិញណាបើសិនជាសុខភាពខួរក្បាលយើងល្អវាជួយទ្រទ្រង់និងជួយផ្គត់ផ្គង់រាងកាយរបស់យើងសឹងតែ70ទៅ80%ព្រោះរាល់ថ្ងៃយើងប្រើខួរក្បាលបាទសឹងតែអស់ហើយបាទកាយពីដៃជើងកាពះពោះវៀនគឺខួរក្បាលហ្នឹងឯងទី2ជួយភ្នែករបស់យើងឲ្យភ្នែករបស់យើងហ្នឹងកុំឲ្យភ្នែករបស់យើងស្ងួតកុំឲ្យភ្នែកយើងធ្វើខ្លាយទៅវាហើយអស់វាអស់កម្លាំងភ្នែកក៏វាអស់កម្លាំងដែរណាអញ្ចឹងបងប្អូនមួយចំនួនភ្នែកខ្ញុំស្ងួតណាខ្ញុំប្រើច្រើនមានអារម្មណ៍ថារួយគ្រាប់ភ្នែកនឹងហើយដោយសារតែយើងត្រូវការវីតាមីន DHA បាទហើយ DHA នោះទៀតគឺកាត់បន្ថយកុំឲ្យយើងមកវិញនៅពេលដែលយើងចាស់ទៅ EPA វាជួយទៅលើគ្រប់គ្រងទៅលើប្រព័ន្ធ metabolism ក្នុងនោះមានគេតាក់ទងនឹងសរសៃឈាមជួយឲ្យសរសៃឈាមរបស់យើងល្អមិនមានការកកស្ទះមិនមានការរឹងប៉ោងឬក៏ប្រឈមនឹងបញ្ហាការកើនឡើងនៃ triglyceride និង cholesterol វាជួយទៅលើបេះដូងរបស់យើងកុំឲ្យយើងថ្ងៃក្រោយទៅយើងមានជំងឺឈឺបេះដូងបាទវាជួយថ្លើមរបស់យើងកុំឲ្យថ្លើមរបស់យើងហ្នឹងការធ្វើការងារថ្លើមវាហួសហេតុពេកធ្វើឲ្យថ្លើមរបស់យើងខូចអាចទៅជាមានបញ្ហាខ្លាញ់មុំថ្លើមអីចឹងទៅឃើញទេជាង EPA ហ្នឹងហើយក៏វីតាមីនទាំងពីរនោះបូកបញ្ចូលគ្នាវាជួយទៅលើសន្លាក់ឆ្អឹងវាជួយទៅលើសាច់ដុំរបស់យើងជួយទៅលើឆ្អឹងរបស់យើងសំខាន់ជាងគេគឺឆ្អឹងយើងខ្សោយហើយអឺសារជាតិធ្វើនឹងយើងចុះខ្សោយដែលយើងហៅថាស្ងួតក្បាលឆ្អឹងគឺយើងមានការឈឺចុកចាប់ជាពិសេសគឺសាច់ដុំខ្សោយអញ្ចឹងវីតាមីនទាំងពីរនោះយើងត្រូវការញ៉ាំតាំងពីអាយុ30ឆ្នាំជាងហើយយើងអត់បានហូបហើយបងប្អូនមួយចំនួនទៀតគាត់ថាញ៉ាំវីតាមីនច្រើនវាធ្វើឲ្យខូចកលៀនខ្ញុំអ្នកដែលមិនញ៉ាំទៅទេដែលមានបញ្ហាសុខភាពឧទាហរណ៍ពុកឆ្អឹងសឹកឆ្អឹងឈឺនៅតាមសន្លាក់ឆ្អឹងក្បាលឆ្អឹងរបស់យើងស្ងួតហើយយើងមានការឈឺចុកចាប់ពេលហ្នឹងបងប្អូនមកប្រើថ្នាំបាត់ការឈឺចុកចាប់ប៉ះពាល់អីគេគ្រាន់តែបាត់ការឈឺចាប់ហ្នឹងមិនធ្វើឲ្យឆ្អឹងរបស់យើងមានសំណើមសន្លាក់ឆ្អឹងយើងល្អកំហាប់ឆ្អឹងយើងល្អមកវិញទេណាថ្នាំបាត់ការឈឺចាប់កាន់តែប្រើផលប៉ះពាល់កាន់តែច្រើនប៉ះពាល់កាពះប៉ះពាល់ពោះវៀនប៉ះពាល់អារម្មណ៍របស់យើងធ្វើឲ្យយើងចំណាយលុយច្រើនហើយប៉ះពាល់ទៅលើសាច់ដុំណាអញ្ចឹងដល់ពេលដែលយើងញ៉ាំតែការញ៉ាំវីតាមីន EPA និង DHA ហ្នឹងវាជួយដល់សាច់ដុំយើងកំហាប់សាច់ដុំរបស់យើងបានទៀតបាទអញ្ចឹងយើងត្រូវការញ៉ាំកាល់ស្យូមនិងញ៉ាំអូមេហ្គា3នោះខ្ញុំនិយាយដដែលដដែលអញ្ចឹងហើយតែប្រើពីឥឡូវទៅកាល់ស្យូមនិងអូមេហ្គា3ដែលខ្ញុំនិយាយហ្នឹងឥឡូវគាត់មានវីតាមីន4មុខយើងញ៉ាំអូមេហ្គាគឺសម្រាប់អូមេហ្គាឡាយដែលមានវីតាមីនរហូតដល់5មុខអញ្ចឹងយើងត្រូវការញ៉ាំវាជួយធ្វើឲ្យប្រព័ន្ធអរម៉ូនរបស់យើងធ្វើការបានល្អបាទអរម៉ូនបរិសុទ្ធអរម៉ូនស្ត្រីអញ្ចឹងការពារយើងកុំឲ្យយើងឆាប់ចាស់ការពារខួរក្បាលយើងកុំឲ្យយើងមានការភ្លេចភ្លាំងកាត់បន្ថយភាព stress របស់យើងធ្វើឲ្យយើងដំណើរការនៃការគេងបានស្រួលសាច់ដុំរបស់យើងមានកម្លាំងសាច់ដុំរបស់យើងមាំអញ្ចឹងសុខភាពរបស់យើងបាទយើងឈ្នះនៅជំងឺជំងឺទី1គឺជំងឺស្ងួតសាច់ដុំជំងឺទី2គឺស្ងួតសន្លាក់និងជំងឺទី3គឺជំងឺពុកឆ្អឹងពុកម៉ែបងប្អូននៅពេលដែលយើងមានបញ្ហាពុកឆ្អឹងគឺលំបាកណាស់បាទហើយខ្ញុំឃើញបងប្អូនសូមឲ្យជ្រើសរើសនៅព័ត៌មានល្អជ្រើសទទួលនៅព័ត៌មានល្អជ្រើសរើសវីតាមីនបានត្រឹមត្រូវអញ្ចឹងរាល់ចម្ងល់អាចតាក់ទងមកខ្ញុំអញ្ចឹងបងប្អូនជួយពរទទួលបានសុខភាពល្អបាទយូរវែងគេចផុតពីជំងឺពុកឆ្អឹងចាប់ពីថ្ងៃនេះតទៅបាទមួយខ្ញុំដុកទ័រគីបាទ។